បាទសួស្តីបងប្អូនសិស្សានុសិស្សយើងទាំងអស់គ្នាថ្ងៃនេះយើងត្រឡប់មកសិក្សា grammar វិញម្ដង grammar english បាទដែលនិយាយអំពី passive of present simple ល្បះកម្មនៃបច្ចុប្បន្នកាលនេះយើងឃើញថាសិស្សមួយចំនួនពិបាកយល់នៅអា grammar ហ្នឹងណាតែឥឡូវដើម្បីឲ្យងាយស្រួលខ្ញុំនឹងពន្យល់ឲ្យបានច្បាស់លាស់នៅក្នុងមេរៀននេះហើយបងប្អូនណាដែលចូលមកមិនទាន់បានចុច Subscribe ចុចសុំចុច Subscribe មួយមកដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តក្នុងការបញ្យល់នៅ Grammar ហ្នឹងហើយដាក់ complete ដាក់រូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីមុនគេបាទបាទអញ្ចឹងយើងចូលដល់ Grammar ទាំងអស់គ្នាបាទថ្ងៃនេះយើងសិក្សាអំពី Grammar Passive of Present Simple បាទចង់ដឹងថាអា passive of present simple គេប្រើដើម្បីអ្វីវាគេប្រើអាហ្នឹងដើម្បីបង្កើតជាលក្ខកម្មខ្មែរយើងហៅថាលក្ខកម្មបាទលក្ខកម្មនៃបច្ចុប្បន្នកាលបាទហើយអាលក្ខកម្មហ្នឹងតើតែមានសកម្មភាព present simple នេះ active form active present simple តម្រងវាតម្រងវាធម្មតាកាលណាបើកាលណាវាអត់មានតម្រងហ្នឹងយើងមិនអាចបង្កើតជា passive នឹងបានទេហើយ passive តើតែមាន subject បូក verb 1 បូកនឹងតើមានតែ object ជ័យរួមតើមាន object object នឹងកាលណាអត់ object អាហ្នឹងវាអត់មាន passive ទេកាលណាវាអត់មាន object អាហ្នឹងវាអត់មាន passive ទេបាទហើយpassive ហ្នឹងទម្រង់វាមានទម្រង់មួយជា subject plus am is am am គេប្រើជាមួយនឹងបុរសអីគេប្រើជាមួយនឹងស្អីគេហើយ is ហ្នឹងប្រើជាមួយគេហើយ am គេប្រើជាមួយអីគេបាទហើយនេះខ្ញុំនឹងពន្យល់ឲ្យច្បាស់អំពី am am ប្រើជាមួយនឹងខ្ញុំ I ហើយ is ហ្នឹងប្រើជាមួយនឹងបុរសទី3 he she it ជាមួយនឹង singular noun បាទ singular noun ហើយ am គេប្រើជាមួយនឹង I a ប្រើជាមួយនឹង they we they we និង it បាទបាទហើយអា a ហ្នឹងយើងអាចប្រើជាមួយនឹង plural noun បាទ plural noun នាមពហុវចនៈ singular noun នាមឯកវចនៈហើយបន្ទាប់មកយើងបាទបន្ទាប់មកយើងខ្លះនឹង verb 3នេះ verb 3នេះ verb 1យើងទៅទៅជា passive យើងប៉ះ verb 3បាទអញ្ចឹងបើខ្ញុំនិយាយអញ្ចឹងបងប្អូនច្បាស់ជាមិនចូលទេឥឡូវយើងចូលដល់ឧទាហរណ៍ឲ្យមើលបាទយើងឧទាហរណ៍មួយមកយើង change active នេះ to the passive យើង change អាស្បាច់ទម្រង់បច្ចុប្បន្នធម្មតាទៅជា passive ទៅជាលក្ខកម្មបាទទៅជាលក្ខកម្មអីសាយើងមើលយើងអាចដូរបានតើវាមាន object បាទអញ្ចឹងយើងឧទាហរណ៍មួយមកឧទាហរណ៍ I he invite me to the party បាទយើងឃើញថា he នេះ he យើងវាជា subject invite វាជា verb 1ដោយសារ verb 1យើងប្រើជាមួយនឹង he ឫ it យើងត្រូវតែថែម s បាទយើងត្រូវតែថែម s បរិយាទី3ហើយ me to the party អាហ្នឹងវាជា object តា
កាលណាវាមានប្រជិតហើយយើងអាចអាចកើតជា passive បានដោយដល់កើតជា passive យើងលើកជា object នេះយកមកមុខបាទលើក object ហ្នឹងមកមុខមក me me យើងប្រើជាមួយនឹង a preposition of វាគឺប្រើជាមួយនឹង i me លើកមកមុខទៅយើងឆេញវាដាក់ i វិញហើយយើងស្មាមកme យើងឆេញទៅ i ហើយទម្រង់ i ប្រើជាមួយនឹង m បាទមើលទម្រង់វាមើលទម្រង់វាសរសេរដាក់មកបាទ i ប្រើជាមួយនឹង mM verb 3 verb 3 invite with time we change នេះវាមាន a ហើយយើងគ្រាន់តែថែម d បាទ i ហើយ i គឺជាបរិយទី1បរិយទី1យើងមិនអាចថែម s វាបានទេហើយ verb 3ហ្នឹងយើងវាមាន a ហើយយើងថែម d by him he នេះ he ហ្នឹងយើងត្រូវ change វាត្រូវជា person of way គឺ him him to the party មកពីនៅឯហ្នឹងយើងទុកវិញហើយយើងចាំក្រោយគេអាទូរបតីហើយយើងបកមកថាអាទី1នេះគាត់អញ្ជើញខ្ញុំទៅវិធីជប់លេងដោយទៅជាអាកម្មយើងបកថាខ្ញុំត្រូវបានគេអញ្ជើញដោយគាត់ទៅវិធីចូលរួមវិធីជប់លេងខ្ញុំត្រូវបានគាត់អញ្ជើញទៅវិធីជប់លេងយើងបកបច្ចេកមកវិញហ្នឹងដូចឆ្មាស៊ីក្តោតែក្តោត្រូវឆ្មាស៊ីហ្នឹងយើងដូចគឺតែគ្នាទេតែនៃត្រាស់របស់វាអញ្ចឹងយើងឧទាហរណ៍ទី2មកបាទឧទាហរណ៍ទី2 They play football every afternoon ពួកគេលេងបាល់ទាត់ជារៀងរាល់ល្ងាចបាទពួកគេលេងបាល់ទាត់ជារៀងរាល់ល្ងាច They they ជា subject verb play football every afternoon អាហ្នឹងវាជា object កាលណាយើងមាន object ហើយលើកយើងលើកវាមកមុខមកយើងលើក football មកមុខមកបាទfootball វាគេថា football វាជា object object យើងលើកមកមុខហើយ football ចាប់ទុកជា it it ប្រើជាមួយនឹង a ហើយ play play verb 3 របស់វាកាន់តែតែថែមកាន់តែថែម ed ទេ by them they ទៅឆែកទៅឆែកវាទៅជា them every afternoon ទៅមកមកវិញដដែលតាទៅវាវិញដដែលមកហើយហ្នឹងគំ plex ភាសាអង់គ្លេសយើងត្រូវតែមានចុចតែឥឡូវខ្ញុំអត់មានចុចទេបាទសុំទោសផងអានភាសាអង់គ្លេសត្រូវមានចុចមានន័យថា can can បាទហើយយើងឧទាហរណ៍ទី3មក3 Do you buy a new bag today? តើអ្នកទិញកាតាបថ្មីមួយមែនទេនៅថ្ងៃនេះបាទអាហ្នឹងវាជាប្រយោគ question វាជាប្រយោគ question បាទប្រយោគ question យើងបកកើតជា passive វាជាយើងលើកអាយសា back នេះ new back វាជា it វាជាវត្ថុ back នេះជាវត្ថុវត្ថុយើងត្រូវតែដាក់ x មកមុខយើងត្រូវតែដាក់ x មកមុខបងប្អូនសូមចាំអា new back វាជាវត្ថុវត្ថុយើងប្រកាសជាមួយវាចាត់ទុកជា it ដែរ it យើងប្រកាសជាមួយនឹង x x បាទ x a new back by by វាអាចប្រូបាយបតបតនេះបបស្រីរបស់វាគឺបតបាយបតបតហើយកតាបហ្នឹងត្រូវបានគេទិញដល់ណាយូយូមកយូតាអាហ្នឹងវាអត់មានប៉ែប្រូទេពីយូហ្នឹងបាទយូអត់មានប៉ែប្រូទេយូ today ឃើញតើកតាបមួយនេះត្រូវបានទិញដល់អ្នកមែនទេនៅថ្ងៃនេះបាទយូអរបងប្អូនបាទអរជុល
សូមខមមិនមកខាងក្រោមមកដើម្បីខ្ញុំងាយបញ្ចូលនៅឧទាហរណ៍នៅខាងនេះអញ្ចឹង channel ខ្មែរ update សូមជម្រាបលាសូមអរគុណ